រយៈពេល6ខែទីផ្សារមូលបត្រកម្មសិទ្ធិនៅកម្ពុជាមានទំហំប្រមាណ 2.7 ពលានដុល្លារយោងតាមរបាយការណ៍ប្រតិបត្តិវិនិយោគិននិងការវិនិយោគប្រចាំត្រីមាសទី2ឆ្នាំ2024របស់នាយកដ្ឋានមូលបត្រកម្ពុជាគិតត្រឹមចុងត្រីមាសទី2ឆ្នាំ2024ទីផ្សារមូលបត្រកម្មសិទ្ធិនៅកម្ពុជាមានទំហំទឹកប្រាក់ចំនួនប្រហែល 2.73 ពលានដុល្លាររបាយការណ៍ដដែលនេះបានដឹងថានាពេលបច្ចុប្បន្នផ្សារមូលបត្រកម្ពុជាមានផលិតផលចំនួន2ប្រភេទគឺមូលបត្រកម្មសិទ្ធិភាគហ៊ុននិងមូលបត្របំណុលដែលកំពុងត្រូវបានជួញដូរនៅលើទីផ្សារចំពោះទីផ្សារមូលបត្រកម្មសិទ្ធិមានក្រុមហ៊ុនចុះបញ្ជីចំនួន11ក្រុមហ៊ុនដោយនៅក្នុងនោះមានក្រុមហ៊ុនចំនួន9បានចុះបញ្ជីនៅទីផ្សារគោលនិងក្រុមហ៊ុនចំនួន2បានចុះបញ្ជីនៅទីផ្សារកំណើតរីឯទីផ្សារមូលបត្របំណុលមានក្រុមហ៊ុនចំនួន12បានបោះផ្សាយលក់មូលបត្របំណុលរបាយការណ៍បានបង្ហាញថាគិតត្រឹមចុងត្រីមាសទី2ឆ្នាំ2024ទំហំធនធានពាណិជ្ជកម្មទីផ្សារសរុបនៃទីផ្សារមូលបត្រកម្មសិទ្ធិមានចំនួនប្រហែល 11.12 ត្រីលានរៀលប្រហែល 2.73 ពលានដុល្លារអាមេរិកនិងទំហំជួញដូរភាគហ៊ុនសរុបមានចំនួន 10,587,7037 ភាគហ៊ុនដែលមានទំហំជួញដូរនៅក្នុងទីផ្សារគោលមានប្រហែល 92.39%នឹងទីផ្សារកំណើតមានចំនួនប្រហែល 7.61% នៃទំហំជួញដូរសរុបដោយឡែកចំពោះទីផ្សារមូលបត្របំណុលពុំមានការជួញដូរលើសញ្ញាបត្រសាជីវកម្មណាមួយទេលោកស៊ូសុជាតិអគ្គនាយកនៃនាយកដ្ឋានមូលបត្រកម្ពុជាបានមានប្រសាសន៍ថាទីផ្សារមូលបត្របាននឹងកំពុងតែមានការរីកចម្រើននិងបានឆ្លុះបញ្ចាំងឲ្យឃើញថាទាំងក្រុមហ៊ុននិងវិនិយោគិនកំពុងផ្ដល់ទំនុកចិត្តដល់ទីផ្សារមួយនេះគណៈដែលទីផ្សារមូលបត្រនេះបានក្លាយជាច្រកមួយសម្រាប់ការធ្វើវិពតកម្មហិរញ្ញប្បទានដល់ក្រុមហ៊ុននិងជាឱកាសវិនិយោគសម្រាប់វិនិយោគិនផងដែរគិតត្រឹមចុងឆ្នាំ2023ផ្សារមូលបត្រកម្ពុជាមានក្រុមហ៊ុនចុះបញ្ជីចំនួន22ដែលរួមមានក្រុមហ៊ុន11បានចុះបញ្ជីជាមូលបត្រកម្មសិទ្ធិនិងក្រុមហ៊ុន11ទៀតបានចុះបញ្ជីជាសញ្ញាបត្រសាជីវកម្មហើយក្រុមហ៊ុនទាំង22នេះបានប្រមូលទុនពីផ្សារមូលបត្រសរុបប្រមាណជា359លានដុល្លារអាមេរិក